ពាំងព្រិចជាមួយនឹងសាច់ជ្រូកចៀនបងប្អូននិយាយពីថាឆ្ងាញ់កប់សេរីតម្ដងហូបជាមួយនឹងទឹកភ្លៀងប្រែកប្រែកទៀតនិយាយពីថាបងប្អូនហើយចាហើយឥឡូវនេះគឺថាខ្ញុំចាប់ផ្ដើមចៀនសាច់ចៀនអីបងប្អូនអរគ្នាហើយពេលហ្នឹងខ្ញុំទៅទឹកបងប្អូនអរគ្នាដោយសារខ្ញុំមកពីចកាអញ្ចឹងហើយខ្ញុំក៏ឃ្លានបាយមែនទែនមកបងប្អូនក៏នឹកឃើញតាមនៅទៅពាំងជ្រក់ក្នុងទូអញ្ចឹងណាបងប្អូនអរគ្នានៅសល់នឹងមួយថ្ងៃខ្ញុំថាបានថតគឺអត់បានថតសមហ្មងប៉ុន្តែថ្ងៃនេះគឺថាសម្រាប់ចិត្តមកថតទិញសាច់ជ្រូកទៅ5000រៀលហ្មងបងប្អូនអរគ្នាចាចៀនឲ្យស្រួយបងប្អូនអរគ្នាចាបន្តមកទៀតខ្ញុំក៏ធ្វើការប្រែប្រែវាទៅបងប្អូនអរគ្នានិយាយទៅឃើញវារៀងលក្ខណៈថាក្រៀមក្រៀមហើយយើងចាប់ផ្ដើមប្រែវាទៅបងប្អូនអរគ្នាហើយសាច់ជ្រូកហ្នឹងគឺថាខ្ញុំបំពងវាឲ្យវាស្រួយខ្លាំងមែនទែនបងប្អូនអរគ្នាដើម្បីយកទៅញ៉ាំជាមួយនឹងតាពាក់តាពាំងព្រិចរបស់យើងហ្នឹងគឺថារឹតតែឆ្ងាញ់អញ្ចឹងណាបងប្អូនអរគ្នាចាហើយឥឡូវនេះគឺថាបានហូបហើយបងប្អូនអរគ្នានិយាយពីថាទំនងមែនទែនតាពាំងព្រិចថ្ងៃនេះគឺថាខ្ញុំធ្វើប្លែកមែនទែនបងប្អូនអរគ្នាដោយសារតែខ្ញុំដាក់តាពាំងព្រិចអត់បកសបកទេពេលហូបចង់សបកអញ្ចឹងនិយាយពីថាឆ្ងាញ់ម្លេះបងប្អូនអរគ្នាចាទៅគឺថាជាតិចូលហ្មងដូចអត់តាពាំងព្រិចដូចលក្ខណៈថាចិនចិនបងប្អូនធ្លាប់ឃើញវីដេអូចិនគេធ្វើនិយាយពីថាបងប្អូនហើយនិយាយពីថាឃើញហើយគឺថាជាតិកប់សេរីតែម្ដងបើនិយាយពីថាសលេងគេវិញគឺថាស្រួយខ្ញប់ខ្ញប់ហ្មងបងប្អូនអើយខ្ញុំមិនមែនធ្វើភ្លាមហូបភ្លាមទេណាបងប្អូនអរគ្នាចាខ្ញុំទុកក្នុងទូឡើង3 4 5ថ្ងៃបាននឹកឃើញថាអូនឹកឃើញថាពេលបានធ្វើជ្រក់តាពាំងព្រិចក្នុងទូទូដែរអញ្ចឹងគឺថានឹកឃើញថាយកសាច់ជ្រូកមកចៀនញ៉ាំហ្មងបងប្អូនមិនដំបងតែទៅរកទិញត្រីទៀតតែត្រីអត់មានដាក់សាច់ជ្រូកហ្មងទៅហើយសាច់ជ្រូកក៏មិនណយបងប្អូនអើយនិយាយទៅខ្ញុំឆ្ងាញ់ជាងត្រីទៀតជ្រក់តាពាំងព្រិចមួយហ្នឹងណាបងប្អូនអរគ្នានិយាយមែនជាមួយនឹងសាច់អីក៏ត្រូវដែរសាច់ជ្រូកបំពងជាមួយនឹងត្រីអណ្ដែងអាំងអីក៏ថាត្រូវគ្រប់មុខតែម្ដងបងប្អូនអរគ្នានិយាយមែនបងប្អូនមើលទៅមុតខ្ញុំទៅឲ្យខ្ញុំឃ្លានបាយមែនទេបងប្អូនហើយបានឃ្លានបាយហើយមកដាក់របស់ឆ្ងាញ់ឆ្ងាញ់ជាងទៀតនិយាយថាអស់បាយទាំងឆ្នាំងហ្មងបងប្អូននិយាយមែនណា Okay. ស្ដាប់តែសលេងទៅគឺថាដឹងតែស្រួយខ្ញោខ្ញោអីមែនអត់បងប្អូននិយាយមែនគឺថាឆ្ងាញ់កប់សេរីតែម្ដងហើយខ្ញុំនេះគឺថាចូលចិត្តណាស់រឿងទៅពាំងព្រៃទៅពាំងអីហ្នឹងបងប្អូនអរគ្នាប៉ុន្តែឥឡូវមិនសូវបានទៅរដោយសារតែផ្លូវវាអាក្រក់ពេកបងប្អូនអរគ្នាអញ្ចឹងយើងទៅធ្វើដំណើរទៅគឺពិបាកមែនទែនអញ្ចឹងបានអត់ដែលបានថតទៅពាំងព្រៃហ្នឹងណាបងប្អូនអើយ ញ៉ាំបាយញ៉ាំអីហើយហ្នឹងខ្ញុំអត់ដែលភ្លេចទេបងប្អូនអើយគឺថាមកជួយសម្អាតមុខជាមួយនឹងសលេអេសាមួយស្លឹកសិនដោយសារតែវាមានតួនាទីសម្អាតមុខយើងបានល្អខ្លាំងមែនទែនហើយសម្រាប់បងប្អូនដែលគាត់មានបញ្ហាមុខមុនមិនថាបងប្អូនមានមុនកប់មុនខ្ទុះមុនធំមុនត្បូកឬក៏បងប្អូនមានមុខស្នាមជាំអាចត្រូវទៅសៃក្រហមអីទេបងប្អូនប្រើឲ្យគ្រប់ផលិតផលនៅតែអត់ត្រូវអញ្ចឹងបងប្អូនអាចមកសាកជាមួយនឹងសលេជូតមុខអេសានេះបានហើយសម្រាប់បងប្អូនដែលគាត់អាសា make up ឬក៏អាសាញ៉ាំម្ទេសញ៉ាំអីហើយដូចខ្ញុំហ្នឹងណាបងប្អូន100%គឺមុខបងប្អូនតែងតែឡើងមុនឡើងរោលមែនអត់អញ្ចឹងខ្ញុំ recommend មែនទែនជាមួយនឹងសលេជូតមុខអេសានេះទុកទៅដោយទឹក collagen ដែលជួយចិញ្ចឹមស្បែកមុខរបស់យើងបានល្អខ្លាំងមែនទែនសំខាន់គឺថាជួយពង្រឹងរន្ធរោមជួយជំរុញកោសិកាចាស់ៗនិងបណ្ដុះកោសិកាថ្មីថ្មីហើយស្តង់ដាររបស់គេគឺថាមកពីប្រទេសជប៉ុន100%មកបងប្អូនអរគ្នាហើយឥឡូវហ្នឹងក៏មាន promotion បញ្ចុះតម្លៃនៅសល់ត្រឹមតែ15ដុល្លារទេបងប្អូនអញ្ចឹងបងប្អូនដែលគាត់ចង់បានអាចទាក់ទងទៅម្ចាស់ brand ដែលខ្ញុំមិនសិនឈ្មោះខាងលើហ្នឹងក៏បានណាបងប្អូនអរគ្នា។